សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាជួយដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel លើខ្ញុំបាននៅរំប្រិយមិត្តបញ្ជប់ជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមរបស់តារាចា៎អត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាអ្នកនាងទុំរដ្ឋាសម្ដែងបំណងធំក្នុងជីវិតបានទៅអាមេរិកជាមួយគូស្នេហ៍លើកដំបូងចាលោកអ្នកពុទ្ធជាបានស្គាល់ហើយថាអ្នកនាងទុំរដ្ឋាគឺជាតារាសម្ដែងមួយរូបដែលមានភាពល្បីល្បាញព្រមទាំងប្រជាប្រិយភាពមិនណយនោះទេដើម្បីជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងអ្នកនាងទុំរដ្ឋាសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចទិញនូវសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបងអស់ផងដែរពី Channel យើងខ្ញុំចា៎មិនមែនជាលើកដំបូងនៅលើការដើរលំហែជាមួយគូស្នេហ៍នោះទេប៉ុន្តែនេះជាលើកទី1ដែលតារាសម្ដែងរូបរាងខ្ពស់ស្រឡាអ្នកនាងទឹមរដ្ឋាបានចេញទៅកំសាន្តនៅសហរដ្ឋអាមេរិកជាមួយគូស្នេហ៍ដែលធ្វើឲ្យនាងមានភាពរំភើបក្នុងចិត្តជាខ្លាំងថ្មីក្បត់មិនទាន់រៀបការតាមប្រពៃណីខ្មែរក៏ពិតមែនតែចំណងស្នេហ៍របស់អ្នកនាងទឹមរដ្ឋានិងគូស្នេហ៍ជាជនជាតិបរទេសលោកជូវ៉ានីអិនចាអាន់តូនីកាន់តែផ្អែមល្ហែមនិងស្វីតលយមិនខុសពីប្តីប្រពន្ធនោះទេជារឿយៗពួកគេតែងបង្ហាញរូបភាពស្វីតស្វីតនៅតាមតំបន់កំសាន្តនានាទាំងក្នុងប្រទេសនិងក្រៅប្រទេសនៃប្រទេសជិតខាងប៉ុន្តែសម្រាប់ចុងឆ្នាំនេះវិញគូស្នេហ៍របស់អ្នកនាងទឹមរដ្ឋាបានបណ្ដើរនាងដោយភាពផ្អែមល្ហែមដល់ប្រទេសអាមេរិកធ្វើឲ្យតារាសម្ដែងរូបនេះមានចិត្តរំភើបនិងរីករាយជាខ្លាំងចា៎អ្នកនាងទឹមរដ្ឋាបានចាកចេញទៅអាមេរិកកាលពីថ្ងៃទី18កន្លងទៅក្រោមការចូលរួមពីសំណាក់ក្រុមគ្រួសារអ្វីដែលក៏សម្គាល់គ្រាន់តែទៅដល់អាមេរិកភ្លាមគូស្នេហ៍របស់អ្នកនាងទឹមរដ្ឋាក៏បានជូននាងទៅដល់លេងភ្លាមភ្លាមដែលធ្វើឲ្យអ្នកនាងទឹមរដ្ឋាញញឹមបាត់ភ្នែកមិនចាសំតោញញឹមបាត់មាត់មិនចិត្តព្រោះកន្លងទៅគ្រាន់តែជាសុបិនតែប៉ុណ្ណោះប៉ុន្តែពេលនេះខ្លាចជាការពិតដែលនាងបានទៅកំសាន្តនៅចា Hollywood បែបនេះជាលើកដំបូងទៀតផងចាចាដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងទឹមរដ្ឋាក្នុងការដើរកំសាន្តនៅសហរដ្ឋអាមេរិកជាលើកដំបូងជាមួយនឹងគូស្នេហ៍របស់នាងនេះគឺមានតែប៉ុណ្ណឹងដល់បែងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមសូមប្រិយមិត្តចុច Subscribe និង Like ឲ្យ Channel នេះខ្ញុំ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា